ដូចជាមរយៈនេះណាខ្ញុំបានបង្ហោះនៅអត្តបទចាស់ដែលខ្ញុំបង្ហោះតាំងពីឆ្នាំ2016ហើយ2016ដែលមានផេកមួយចំនួនចម្លងទៅនោះគឺនិយាយអំពីបញ្ញើក្អែកណានិយាយទៅបញ្ញើក្អែកគឺយើងសង្កល់មិនពីបរមបរាណនិយាយទៅខ្ញុំនិយាយអំពីប្រវត្តិនៃការប្រើប្រាស់បញ្ញើក្អែកដែលសម្ដេចព្រះគ្រូខ្ញុំហើយនឹងចាស់បរាណមួយចំនួនលោកបានប្រាប់មកខ្ញុំណាអឺស្អីគេខ្ញុំចេះឈឺរហូតអញ្ចឹងលោកគ្រូរោពេទ្យណារោពេទ្យឈឺអញ្ចឹងតទៅជួរឥឡូវខ្ញុំនិយាយពីបញ្ញើក្អែកដល់ញៀនបន្តិចណានិយាយពីបញ្ញើក្អែកបើតាមសម្ដេចព្រះគ្រូខ្ញុំបើសិនជាបងចាស់ថ្លៃអីលោកធ្លាប់មានសង្ឃិកាណាណាសង្ឃិកាថាពីសម័យសង្គ្រាមឡើយគឺបញ្ញើក្អែកដើមណាក៏ប្រកែដែរនៅពេលកំពុងច្បាំងគ្នាណានិយាយខ្ញុំនិយាយពីប្រវត្តិមេតបមួយទៀតតទៅប្រយោគរបៀបប្រើបញ្ញើក្អែកណាបញ្ញើក្អែកបើតាមខ្ញុំដឹងច្បាស់លេខខ្ញុំនិយាយហើយក៏ប៉ះពាល់អ្នករស់ស៊ីអីយ៉ាងណាខ្ញុំនិយាយពីគុណវិបត្តិហើយនិងគុណសម្បត្តិដើមឡើយគឺបញ្ញើក្អែកហ្នឹងនៅពេលណាដែលយើងច្បាំងដល់ពេលយើងបាញ់កំពុងអញ្ចឹងបញ្ញើក្អែកដោះនៅលើក្បាលយើងណាគឺមើលទឹះណាទឹះទាំង8ណាទឹះខាងកើតតំណាងឲ្យរឹតអំណាចណាទឹះអាគ្នេយ៍តំណាងឲ្យបង្ក្រាបគ្រោះមហន្តរាយគ្រោះបើសិនជាយើងជួបគ្រោះជួបភ័យណាទឹះខាងត្បូងណាយើងយកទឹះខាងត្បូងនេះបញ្ញើក្អែកមួយវាដូចថាដើមឈើមួយដើមអញ្ចឹងដើមឈើដើមអញ្ចឹងណាទឹះខាងកើតទឹះខាងត្បូងលិចត្បូងអាគ្នេយ៍តេសិនបច្ចឹមពីយកឧត្តរនិរ័យភិសានអីណាណាយើងទឹះអញ្ចឹងអញ្ចឹងទឹះខាងកើតំណាងឲ្យអំណាចរដ្ឋាភិបាលទេជះទឹះអាគ្នេយ៍តំណាងឲ្យបង្ក្រាបគ្រោះមហន្តរាយផ្សេងផ្សេងទឹះខាងត្បូងនេះពេលយើងត្រូវរបួសក្នុងចម្បាំងក្រៀមអីផ្សេងផ្សេងយើងខ្លាចស្លាប់ស្រឡប់អីហ្នឹងយើងយកបញ្ញើក្អែកស្លឹកបញ្ញើក្អែកហ្នឹងយើងបេះស្លឹកបញ្ញើក្អែក7សរសៃមកណាបុកឲ្យម៉ត់ហើយយើងយកមកដាក់ផឹកក៏បានដែរយើងខ្លាចបើមិនទេយើងពេលយើងអត់ច្បាំងដាច់បាយដាច់ទឹកណាយើងយកស្លឹកបញ្ញើក្អែកហ្នឹងមកបៀមក្នុងម៉ត់ហើយច្បាំងគឺអត់ទេអស់កម្លាំងទេណាអត់ឃ្លានបាយអត់អីទេណាហើយដល់ពេលដល់ទិសនិរដីហ្នឹងយើងភីយើងបេះស្លឹកបញ្ញើក្អែកក្អែកណាមួយដែលនៅទិសនិរដីដើមស្អីក៏អត់សំខាន់ដែរបញ្ញើក្អែកដើមណាក៏ដូចដើមណាដែរណាហើយនៅទិសនិរដីអាហ្នឹងខ្ញុំនិយាយរឿងចាស់ចាស់បរាណជំនឿផ្សេងគ្នាណានិយាយទៀតនិយាយរឿងដល់ប្រភេទនេះដើមឈើដល់ទិសនិរដីគឺលោកយកស្លឹកញើក្អែកហ្នឹងមកសៀតនឹងចង្កេះឬក៏សៀតនឹងមួកណាប្រមាណស្លឹកក៏បាន5ស្លឹកក៏បាន7ស្លឹកក៏បានឯងខ្មោចអត់លងឯងខ្មោចព្រៃបិសាចគឺអត់ហ៊ានលងឯងណាឲ្យទៅទិសខាងលិចទិសនិរដីព្រោះជាទិសនេះប្រមែននិរដីជាស្ដាច់នេះពួកបិសាចព្រះនេះពួកវិសាចដល់ពេលយើងការពារខ្លាចខ្ចោខ្លាចខ្ជូយើងយកទិសខាងលិចហើយឈៀងខាងលិចឈៀងខាងកើតទៅពេលយើងចង់ឲ្យរស់ស៊ីមានបានណាយើងយកទិសដែលរស់ស៊ីមានបានបញ្ញើក្អែកដែលទួរស់ស៊ីមានបានចាស់បុរាណថាឲ្យយកនៅទិសខាងជើងណាទិសខាងកើតប៉ុណ្ណឹងខាងទិសអេសានតំណាអ្នកណាធ្វើគ្រូមានរិទ្ធអំណាចអីក៏យកឲ្យទិសអេសានណាអេសាននិមមមមណានឹងអញ្ចឹងឥឡូវខ្ញុំនិយាយអំពីរបៀបយកបញ្ញើក្អែករបៀបយកបញ្ញើក្អែកបើតាមពេលពីដូនតាមកពេលដែលគេពងច្បាំងគ្នាមានគ្រោះមហន្តរាយ
គ្រូផ្សេងផ្សេងក៏ដើរទៅកន្លែងណាក៏ឃើញបញ្ញើក្អែកតាមដំណងប្រាថ្នារបស់គាត់ហើយណាគាត់នឹងសម្លឹងទៅលើដើមបញ្ញើក្អែកនឹងអញ្ចឹងគាត់មើលបញ្ញើក្អែកឧទាហរណ៍មេឃអញ្ចឹងគាត់មើលមេឃណាដែលមានរិទ្ធអំណាចណាមើលរូបល្អគាត់កាប់គាត់អុចធូបឬគាត់បួងសួងបាច់អុចធូបអីទេណាគាត់មានទឹកមាននំអីតែមិនតិចគាត់ដាក់នៅក្រោមដើមឈើនឹងហើយគាត់ថ្វាយអង្គមបួងសួងណាគាត់អាចសូត្រមន្តនៅមន្តគាថាណាគេហៅស្នែអ្នកតាណាអីដើម្បីបួងសួងណាគឺសុំតែមេឃនឹងណាព្រោះហេតុអីហ៎ខ្ញុំហេតុអីក៏ខ្ញុំថាឲ្យតែយើពីខ្ញើក្អែកច្រើនមុខសូនព្រះតើល្អទេអូខ្មើខ្ញុំនិយាយរឿងសូនព្រះនិយាយយើងស្ដាប់តិចណាឬបញ្ញើក្អែកចောင်းខ្ញុំនិយាយចប់ខ្ញុំឲ្យសួរណារឿងបញ្ញើក្អែកនេះចាំមើលខ្ញុំនិយាយថាយើងមើលមេឃណាដែលសំយើងម្ដងថាយើងយកមកមេឃនឹងហើយកុំកាប់វាតែកាប់វាទៅពោះហេតុអីហ៎បញ្ញើក្អែកគេឲ្យមើលថាតើបញ្ញើក្អែកណាដែលដល់បើសិនជាបញ្ញើក្អែកនឹងមានរបស់នៅមានន័យថាមានអមនុស្សនៅមានរុក្ខទេវតាមានព្រាយមានបងបតបិសាចដែលអាណាថាអត់ទីកន្លែងនឹងដូចថាលោកត្រូវការសុំសិលដើម្បីគិច្ចពីពួកយមរាជយមទូតដើម្បីយកវិញ្ញាណចុះទៅឋាននរកនោះលោកសងំនៅក្នុងរុក្ខទេវតាគេហៅថានៅក្នុងប្រភេទរុក្ខទេវតាហ្នឹងគឺនៅនឹងបញ្ញើក្អែកណាដែលមានមេឃដោះសុបត្រុបល្អបើសិនជាបញ្ញើក្អែកនឹងវិជ្រុះស្លឹកអស់ថាថាសម្បាយទៅយោអត់ប្រយោជន៍បើធ្វើឆ្នាំបានបើថាមានគេនៅតបញ្ញើក្អែកនោះបែកមេឃសាខាងងឹតហើយក៏យកមេឃមួយណាដែលនៅក្នុងកដាលគេឲ្យធំជាងគេសមមងរឹងគេកាត់យកតែមេឃឯងព្រោះហេតុអីបានខ្ញុំនិយាយចឹងព្រោះហេតុអីបញ្ញើក្អែកមួយមេឃនឹងมันអាចមានព្រាយឬដួងវិញ្ញាណលើសពីពីឯងណាព្រោះកន្លែងគេពងរភាវនាសមាធិមិនមែនដូចយើងបញ្ញើក្អែកឧទាហរណ៍បញ្ញើក្អែកមួយមកពុះគឺជា100កណាត់ហើយចុះអ្នកណាទៅនៅជាមួយនឹងឯង100កណាត់ពួកព្រាយវាមិនអាចបែងភាគបែកលាដោយប្រពុតអាចធ្វើត្រង់ញៀនទៅបែងភាគទៅជាអវតារទៅអីជួយឯងបញ្ញើក្អែកមួយអាចមានអ្នករក្សាតែមួយណាហើយបើសិនជាអ្នកឯងកាប់វាដាច់មកណាបើសិនជាវាមកនៅមួយយើងអត់អីទេប៉ុន្តែអត់មកព្រោះយើងទេវាដាក់ប្រាសាទនែឯងតលាយដូចនែឯងត្រូវគេយកប្លន់យកទឹកយកដីដូចអស់ថ្ងៃប្រជាជនត្រូវគេប្លន់ដីប្លន់ខ្សែអញ្ចឹងណាអញ្ចឹងអញ្ចឹងហើយយើងកាប់យើងយកតែមេឃនឹងហើយចងបោះក្រហមបោះអីយើងកាប់យកមេឃនោះចងតកេះមកហើយចូលច្បាំងទៅណាចូលទៅហូស៊ីមិនបាច់ឆ្លាក់មិនបាច់អីក៏បានដែរណាអានោះបើយើងផែតការយើងសំខាន់យើងទៅជួបកដាផ្លូវយើងសុំកាប់យកតែមេឃនឹងកាច់យកមកមេឃបានដែរហើយកុំកាប់គេបំផ្លាញលើកឡើងតែយើងធ្វើឆ្នាំអានឹងចាំវាខ្ញុំមិនច្បាស់អញ្ចឹងហើយបានខ្ញុំមិនសូវឲ្យយកខ្ញុំតែងទៅប្រាប់ព្រោះហេតុអីព្រោះទាំងអស់គ្នានឹងអត់ជន់ណាអត់ដឹងអញ្ចឹងហើយអាចនឹងត្រូវបដាសារបស់ពួកខ្មោចព្រាយបិសាចណាពួកខ្មោចព្រាយបិសាចអាចដាក់បដាសាយើងបានបើសិនជាឯងទៅកំទេចទីលំនៅឋានរបស់គេអញ្ចឹងហើយអាចយកត្រឹមមួយមេឃបញ្ញើក្អែកណាមេឃបញ្ញើក្អែកយកមកចងបងក្រុមចងអានៅចកេះនឹងក៏បានហើយចងនឹងកកនក៏បានហើយចូលទៅច្បាំងចូលទៅរោស៊ីដេញដាល់ខ្លាចកំពុងបរថាចោលខ្លាចវាខូចណាគេដេញកាប់ដេញអីវាខ្ញុំប៉លីសពត់ចាប់វាលោតទៅវាខ្សែវាព្រីអញ្ចឹងវាឃើញញើក្អែកវាកាច់វាដឹងវាកាច់មួយមេយើងមកបួសស៊ូថ្វាយអង្គមដើមឈើនឹងហើយលោកកាច់ញើក្អែកមួយមេមកមកជិតចកេះឬក៏ដាក់នឹងលើមក្នុងមួកវាមកបានរលឹកមកលោតទៅពួននៅណាទៅណាលីរត់ឃើញដែរបងៀនអញ្ចឹងខូចទៀតព្រោះ
បាទរបស់អស់នឹងយើងអត់ពោះពួកនឹងវាអត់ប្រកាន់អានណាកាន់សិលមិនកាន់សិលណាល្អអាណាក្រក់ហ្នឹងណាអាណាឲ្យស៊ីអានឹងវាជួយអានឹងហ៎ស៊ីបាយអាណាយកអាសាអានឹងណាពួកខ្មោចព្រៃវិសាចអញ្ចឹងហើយយើងត្រូវដឹងហើយមួយទៀតដោយខ្ញុំប្រាប់យើងមើលស្លឹកវាណាពេលយើងហត់អស់កម្លាំងមានគ្រោះអាសន្នត្រូវរបួសទៅអីក្នុងសង្គ្រាមក្នុងអីណាដាច់បាយកាហាយទឹកវែងព្រៃហ្នឹងឯងយើងយកស្លឹក7អាសាយមកយើងអាចសៀតនឹងខ្លួនសម្រាប់ពេលដែលយើងភីយើងបាំងបាត់ជាមួយខ្មោចព្រៃវិសាចហើយបើយើងអស់កម្លាំងអីដាច់បាយកាហាយទឹកខ្លាច់ពលខ្លាច់ត្រូវរបស់គេយើងស៊ីស្លឹកនឹង7ស្លឹកស៊ីខំជក់វាតអស់ទៅលេបទៅណាអានឹងអាចប្រកែប៉ុន្តែភាគច្រើនបញ្ញើក្អែកគឺឆ្នាំតិចដោយបញ្ញើក្អែកដើមគូគេអាចធ្វើឆ្នាំកាពះអីផ្សេងផ្សេងបញ្ញើក្អែកដើមស្ដៅគេអាចធ្វើយីឆ្នាំបច្ចៈតិចគុណផ្ដាសាយគុណវៀនអីបានបញ្ញើក្អែកដើមតិកៀបក្ដាមអាចបន្សាបពឹសអាចបន្សាបអីគេច្រើនឲ្យយកបញ្ញើក្អែកដើមតិកៀបក្ដាមមកចងនៅក្នុងគោចងនៅក្នុងមាន់ចងនៅក្នុងឈូកផ្សេងផ្សេងកន្លែងម្រិញគង់វាលដើម្បីកុំឲ្យកើតជំងឺអាសន្នរោគកើតជំងឺពឹសគេហៅថាអត់ក្ដាមនោះណាអានឹងប្រកែណាបើតាមដូនតាខ្ញុំធ្លាប់ធ្វើគ្រូមកណាគាត់យកបញ្ញើក្អែកនឹងនោះមកគាត់អ្នកណាមករោគាត់កើតពុះក្ដាមអីគាត់អុចធូបណាទៀនម្ដងអុចធូបតែ5សរសៃឯងអុច3សរសៃអុចធូប3សរសៃព្រោះទេវតាពុះអស់នឹងគឺធូបតែ3សរសៃណាវាស្មើនឹងទេវតាថ្នាក់តាហៅថាទេវតាជាក្រាននេះយើងអុចធូបតែ3ណានិយាយអញ្ចឹងទៅពេលអុចធូប3សរសៃយើងបួងសួងទៅយើងអុតទឹះគេធ្វើហៅថាឧបកិច្ចទៅគោកើតអុតក្ដាមសត្វពាហនៈដំរីសេះហ្នឹងកើតអុតក្ដាមជ្រូកចោចយូរអីហ្នឹងវានឹងឈូអាកញ្ចក់ហ្នឹងចេញឲ្យដោះកញ្ចក់មកវិញក្នុងពេលឆាប់ឆាប់ហើយបើសិនជាវាត្រូវលពោះជ្រឺចេញតកើនៅក្នុងហ្នឹងអីណាគឺយើងយកអាកណ្ដាមេឃបញ្ញើក្អែកទៀបក្ដាមហ្នឹងយកទៅកុះកុះកុះក្បែរទៅប្រៅហ្នឹងអបកិច្ចអុចធូកតែយ៉ាងយូរប្រហែលជាម្ដល់2ថ្ងៃទេតកើនឹងវាចេញមកអលីងឲ្យជាមកអាហ្នឹងខ្ញុំឃើញជាក់ស្ដែងមែនព្រោះពុកខ្ញុំគាត់អ្នកធ្វើណាខ្ញុំធ្លាប់ឃើញគាត់ជួយគេច្រើនហ្នឹងអញ្ចឹងណាហើយតាកតងនឹងបញ្ហាក្អែកបើសិនជាបងប្អូនឥឡូវច្រើនជឿលើបញ្ហាក្អែកនេះបញ្ហាក្អែកនោះអាហ្នឹងគឺជាជឿទៅតាមឈ្មោះទៅតាមនាមដូចគេថាបញ្ហាក្អែកអសីអញ្ចឹងដោយសារឈ្មោះរុស័យល្អបញ្ហាក្អែកលៀបឈ្មោះលៀបអញ្ចឹងល្អបញ្ហាក្អែកដើម7ប្រាំងគឺចន្ទគ្រីអញ្ចឹងទៅល្អបញ្ញាស្អែកដើមស្អីដើមអីគឺយើងផ្ដោតទៅលើឈ្មោះវាគ្រាន់តែជាការអបកិច្ចណាប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងបញ្ញាក្អែកមួយមេឃមិនអាចមានទេវតាទៅនៅណាមកនគរទេកុំពុះចែកគ្នាច្រើនពេកបើសិនជាយើងទៅឃើញហើយយកខ្លួនឯងណាយើងរោមួយមេឃណានឹងមកសល់ល្មមហើយយើងអុចធូបបើតាមខ្ញុំដឹងណារឿងអស់នេះណាគេអុចធូបតែមួយសរសៃជែក3ស្និតទេណាគេដោតគេដាក់ជែក3សរសៃនៅគល់ឈើគេដោតធូបនឹងចំផ្លែជែកធ្លាយដល់ដីហើយគេចាក់ទឹកហើយគេបួងសួងដល់ចង់បានដាក់អវត្ថុស័ក្តិសិទ្ធអ្វីពីដើមឈើនឹងពីនាងគួនពីខ្លឹមចង់កាត់ដើមឈើនឹងប៉ុណ្ណាក៏ដោយដើមពោព្រៃកាន់ប្រមាណអ្នកក៏ដោយប្រមាណអង្គក៏ដោយក៏អាចកាប់បានដែរណែក្បួនស្នែអ្នកតានឹងគេស្នែអ្នកតាណាធ្វើយ៉ាងហើយគេមានក្របស្កតទេល្អអាចបាចអាចអីទៅណានឹងគឺជាវិធីចាស់បុរាណក្នុងថាថាមិនមែនជាសាសនាព្រហ្មញ្ញសាសនាណាទេគឺដូនតាយើងគឺខាង
ប្រលឹងអ្នកតាណាពួកជនជាតិដឹងណាអ្នកដែលមានបងប្អូនរស់នៅតំបន់ជនជាតិអាចដឹងណាជនជាតិមិនដែលអុចធូបច្រើនដូចខ្មែរយើងអុចអី9សរសៃ100សរសៃជនជាតិអុចតែ3សរសៃ1សរសៃហើយខ្ញុំនិយាយទៀតបើស្បតវិញណាណែអុចធូប100សរសៃចាប់ពី3សរសៃឡើងស្បតតឡាអត់ទឹកមាត់ពីខ្លួនទៀតក៏អត់ប្រកែដែរប៉ុន្តែបើអុចធូប100សរសៃមិនបាច់ចាំទឹកស្បតនៅដល់ព្រះណាទេណាទៅកន្លែងណាគល់ឈើមើលតំណងតធំហើយគល់ឈើធំមានគេថែសាអីណាអុចធូប100សរសៃម្នាក់ហើយស្បតដើរចេញ7ហៀនបាក់កងអបអត់លេងណាអាហ្នឹង4គេអញ្ចឹងអាហ្នឹងខ្ញុំខ្ជិលប្រាប់4ច្រើននាំអ្នកខ្លះយកអនុវត្តខូចណាខូចអត់កើតណាក្បួនបរាណវិជាសិលសាស្ត្រយើងគេច្រើនណាស់ណាវិធីអុចធូបដើម្បីបួងសួងដល់ទេវតាទាំង10ទិសគឺអុចទាំង9ទិសបានន័យថាទិសទាំង8ហើយអុចកដាគឺតំណាងឲ្យព្រះសិវៈហើយនៅទិសអាគ្នេយ៍អុចទិសខាងកើតតំណាងឲ្យព្រះឥន្ទ្រទិសអាគ្នេយ៍តំណាងព្រះអគីព្រះយមរាជព្រះនិរដីព្រះពិរុណព្រះវិយោព្រះកុបរៈព្រះអេសានអ្នកមេព្រះអេសូនៅកណ្ដាលនេះគឺការនិមិត្តនៃចក្រវាលនៅបង្គំនេះដោយមានភ្នំកៃលាសនៅកណ្ដាលហ្នឹងក្បួនព្រហ្មញ្ញណាពេកប៉ុន្តែខ្ញុំនិយាយបញ្ញើក្អែកតទៀតណាណាគេក៏មិនស្អីដែរអើនិយាយបញ្ញើក្អែកតទៀតអារឿងកិនបញ្ញើក្អែកកិនអីខ្ញុំអត់ដឹងទេប៉ុន្តែបើតាមដូនតាមកគឺបញ្ញើក្អែកគេកិនច្រើនមុខហើយគេសូននឹងទឹកខ្មុំហើយគេយកគេសូននឹងទឹកខ្មុំណាគេសូនបញ្ញើគេយកទឹកបញ្ញើក្អែកទាំងស្លឹកទាំងអីទាំងអស់គេកិនឲ្យមុខឲ្យច្រើនមុខចាប់ពី12មុខឡើងណាទៅគេសូនវានឹងទឹកខ្មុំមួយប៉ុណ្ណេះណាទឹកខ្មុំមួយប៉ុណ្្នឹងហើយគេសូនឲ្យបានច្រើនហើយគេដាក់ក្នុងក្អមណាក្នុងក្អមប៉ុន្តែគេអត់ត្រូវប្រើឆ្នាំងគេប្រើក្អមឬឆ្នាំងដីយ៉ាងហើយគេចងវាទៀតព្យួរពោះហើយគេដុតភ្លើងនៅដាក់ចង្ក្រានពីក្រោមនេះគេកឡោចរហូតដល់មក7ថ្ងៃទៅ5សិលឯណោះអ្នកខ្លះណាគេផ្សំថ្នាំពិសេសណាជួយកម្លាំងជួយអាយុវែងបន្តជីវិតជំងឺរាប់រយមុខណាគេដាក់ធូងឲ្យដាច់ទេអុចធូងហើយគេអុចធូងនៅនឹងគេដាក់ធូងទិញហើយគេប្រើភ្លើងដូចយើងឆ្អើគេហៅស្អីនេះឆ្អើមើមស្នែងទុនណាអ្នកដែលធ្លាប់ឃើញគេយកស្នែងទុនកាលមុនខ្ញុំនៅផ្ទះបងខ្ញុំគាត់ឆ្អើស្នែងទុនគាត់ឆ្អើយ៉ាងគេដាក់ខ្ជូងមកដុំយ៉ាងមកគេធ្វើជាការឲ្យក្តៅយើងដាក់ហ្នឹងទៅដើម្បីឲ្យឆ្នាំនោះងុំនៅក្នុងនោះងុំដូចរឿងអ៊ូខុងអញ្ចឹងណាទៅអ៊ូខុងទៅយកស្លឆ្នាំអញ្ចឹងណាហ្នឹងគេធ្វើអញ្ចឹងហើយក៏យកបញ្ញាស្អែករត់បើចង់ទៅសាកបើឲ្យផឹកតាមាទឹកដឹងហើយមានកម្លាំងខ្លាំងមកមនុស្សចាស់មនុស្សអីហ្នឹងបញ្ញាស្អែកហ្នឹងគឺអញ្ចឹងពិសេសស្រុកហ្មងប្រកែហើយគេយកអាមេឃវានឹងបើសិនគេធ្វើឆ្នាំគេអត់យកដល់អាខ្លោបវានឹងទេណាខ្លោបវានឹងគេអត់យកទេគេយកតែមេឃពេញពងខ្ចីហើយនឹងស្លាប់វាហើយមកមកគេសូនវាប៉ុណ្ណេះក្នុងមួយទឹកខ្មុំឲ្យបានច្រើនហើយស្ងួតកុំសូនស្អិតពេកណាឲ្យច្រើនគេដាក់ធៀបវានៅក្នុងក្អមហើយគេចងបត់ក្អមដល់ខ្សែដូចលួអីចឹងគេព្យួរឲ្យបានខ្ពស់ពីភ្លើងមកធ្វើគេហៅថាមិនឲ្យវាខ្លោចទេហើយយើងយកចង្ក្រានមួយមកយើងដាក់ខ្ជូងថែមបន្តិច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 អត់ឲ្យដាច់ទេណាគេយកកន្លែងណាកុំឲ្យមានខ្ចងឲ្យវាហឹបមកវាតិចតិចពីដើមគេត្រូវធ្វើនៅតាមរូងភ្នំរូងអីហ្នឹងដើម្បីឆ្នាំលើកម្លាំងពេលដែលចូលច្បាំងចូលអីគេផឹកអាហ្នឹងហើយណាគេចូលច្បាំងចូលអីហ្នឹងគេផឹកអាហ្នឹងដើម្បីឲ្យវាខ្លាំងប្រកែ
ដើម្បីកុំអោចាញ់ច្រាបសត្រូវណាអាហ្នឹងអញ្ចឹងជាស្អីគេទៅលោកគ្រូបញ្ញើក្អែកដើមស្អីគេកន្ទួតព្រីអាចខ្មែរអើយខ្មែរអាសេអាសោខ្មែរអត់ត្រូវអាចនៅចិត្តនេះក្បាលមកញោខ្លោះចុះលោកគ្រូបញ្ញើក្អែកដើមទៅទឹមបើសិនជាតាមខ្ញុំដឹងបញ្ញើក្អែកដើមទៅទឹមសម្រាប់អ្នករៀកអាចប្រកែណាណាបើសិនជាអ្នករៀកច្រើនណារៀកច្រើនយកអានឹងកាប់យកមកទឹកស្លឹកទាំងអីនឹងដាំទឹកមកទឹកហ្នឹងដាំមកផ្ទាល់ឲ្យផឹកបាក់រៀកហ្មងអន្តនីខ្លាំងហ្មងស្លឹកវាមកតាពីក៏បាត់រៀកដែរអានឹងខ្ញុំដឹងកូនក្មេងទូចក៏យកស្លឹកវាព្រោះតពោះណាព្រោះតពោះវានឹងក៏បាត់រៀកដែរញើក្អែកកន្ទឹមប៉ុន្តែបើតាមជំនឿគេបញ្ញើក្អែកកន្ទឹមនឹងគឺគេយកមកធ្វើស្នែណាគេយកមកឆ្លាក់អារូបគូអខាន់ញីឈ្មោលមកដាក់ចងស្នែដាក់កថាអីគេអបកិច្ចដាក់ស្នែអញ្ចឹងទៅប្តីប្រពន្ធបែកគ្នាឲ្យស្រឡាញ់គ្នាឲ្យមានថ្លៃអីអានឹងបញ្ញើក្អែកកន្ទឹមណាហើយបើបញ្ញើក្អែកកទួតនោះអានោះវាសួរនោះអាកទួតនឹងគេល្បីថាអានឹងប្រើធ្វើថ្នាំផែមកើតឯអានោះពលងាប់បើកទួតព្រៃអានឹងថ្នាំបណ្ដាលបើថាមកទួតព្រៃអីនឹងគេខាងនេះខាងលៀបណាគេខាងគេហៅថាមហានិយមណាមហានិយមនឹងមិនន័យថាធ្វើឲ្យមានសេរីមង្គលណាគេស្រឡាញ់គេចូលចិត្តអាណិតគេច្រើនឆ្លាក់រូបឥសីហើយនឹងព្រះសិមលីហើយនឹងព្រះបិណ្ឌបាហើយនឹងព្រះប្រសាទណាព្រះប្រសាទណាណាស់ប៉ុណ្្នឹងឯងណាហើយសេសខ្មែរអត់ត្រូវអាបោះយូរហើយបើបញ្ញាក្អែកដើមបញ្ញាក្អែកដើមនេះមួយដែលខ្ញុំចង់បានគឺបញ្ញាក្អែកដើមស្លែងបញ្ញាក្អែកដើមស្លែងហ្នឹងប្រកែណាកើតត្អកកើតពឹសបែកកើតអារបៀបមុនដល់កម្រិតកើតពឹសអីកទឹះខូចស្បែកខូចអីហ្នឹងណាពងបែកពងអីដល់កម្រិតគេយកបញ្ញើក្អែកដើមស្លែងនឹងត្រាំស្រាសហើយយកត្រាំវាទុកវាឲ្យចេញពណ៌ព្រៀងលឿងនេះមកយើងយកសលៃនឹងទៅចលក់ហើយយើងបញ្ជូលៀបណាកើតត្អកជើងកើតពងបែកនៅពេលដែលគេហៅថាពេលដែលយើងតោះអីហ្នឹងណាអាហ្នឹងលៀបទៅខ្ញុំធានាតែ30នាទីរៀបថេងហ្មងធ្លាប់ពិសោតហើយប៉ិនវារត់បានហ្នឹងណាបើខ្ញុំទៅដើរទៅណាញើក្អែកអីណាហើយនឹងអញ្ចឹងទៀតអអាណាឆ្ងល់ស្អីទៀតអេដល់ពេលដាក់កុំព្យូទ័រដូចស្រួលវិញអាទូរស័ព្ទប្របាត់ចុចអានឹងគឺរឿងបែបនឹងឯងណានេះបងប្អូនណាហើយដូចខ្ញុំប្រាប់យ៉ាងណាបញ្ញើក្អែកចាស់បុរាណលោកថាបាច់ទៅឆ្លាក់ទេណាចងតាមពណ៌ក្រហមទៅប៉ុន្តែសំខាន់មកផ្លោមកមេឃមកសបុកវិញនោះណាយកតែមួយមេឃមកបានហើយឬបើទៅគ្នាពីរអ្នកយកពីរមេឃមកវាលើសពីនឹងវាគ្មានព្រាយណាមកទៅនៅច្រើនទេព្រោះផ្ទះមួយយើងអស់ថ្ងៃគណៈគេហៅទៅធ្វើទៅហ៊ានច្បាំងនឹងរុញក្បាលគ្នាទៅអាពួកព្រាយនឹងវាមិនចេះខ្លាចទេខ្លាចទៅគ្នាអាគេនឹងអ្នកបាញ់យើងក៏វាមានប្រព័ន្ធក៏វាមានអាវុធដែរក៏មានព្រះមានសាសនាវាដែរដូចរត់ចោលឯងឥឡូវហ្នឹងខ្ញុំលេងសើចពួកអស់នេះនឹងបើព្រះទេមិនចេះរត់ចោលមនុស្សណាបើសិនជាប្រទៀនពោនេះណាហើយសឹកយកខ្លួនបាំងដោយបំព្រំអញ្ចឹងច្បាំងទៅព្រំឲ្យពោទៅអាសរៈណាសឹកគេថាគ្មានអ្នកណាអាចសម្លាប់ឯងបានទេដល់ពេលទៅព្រះនរាយប្រើកងចាក់មកមានអីមិនបំព្រំហោះទៅបាំងដល់ពេលហោះទៅបាំងអាកងចាក់នឹងប៊ីស៊ីកដាច់បណ្ដែដោយព្រះវិស្ណុថាគេហៅថាទេពទាំង3มันអាចអត់បានអញ្ចឹងហើយក៏សួរមូលហេតុទៅគេអនុគ្រោះឲ្យទៅ
ប៉ុន្តែកំអីហ្នឹងងាប់អាយៈមួយហ្នឹងដែរណាអើយទៅពេលយ៉ាងហើយឲ្យចុះដើមស្អីអាដើមសត្រៅអាដើមសត្រៅហ្នឹងស្ដាច់ដាច់ដើមឈើណាបើណាអាហ្នឹងអត់ដឹងទេអាហ្នឹងលោកគ្រូអត់ដឹងទេណាលោកគ្រូអត់ដឹងថាអាហ្នឹងដើមស្អីដើមអោដើមសត្រៅហ្នឹងវាដើមពិសេសដើមកម្របន្តែមានបញ្ញើក្អែកកាប់វាចោលដើមនឹងវាដោះធំតិចណាឲ្យដាច់ពូជព្រោះបញ្ញើក្អែកតែវានៅតាណាយូរដោះគេដាច់ពូជអស់ហើយណាបន្តែបើសិនជាអាបញ្ញើក្អែកដើមគូអាហ្នឹងអ្នកឈឺក្កែះក្តៅក្នុងហ្នឹងប្រកែណាត្រាំថ្នាំត្រាំទឹកក៏បានដែរយកវាមកត្រាំទៀតយើងត្រាំប្រងាចមកហ្នឹងយើងត្រាំចោលកាប់វាចាំងចាំងដាក់ត្រាំទឹកត្រាំទឹកត្រជាក់ហ្នឹងយកទៅហាថ្ងៃសើមផឹកឡើងក្រោកពីព្រលឹមផឹកជាក្អកខខែកខែឆ្នាំមិនត្រូវអានិយាយលកបិចភីអក្អកដកដង្ហើមមួយផឹកបើកឡើងក្រោកទៅផឹកទៅជាក់ជាហើយកែណាធ្លាប់បើខ្ញុំធ្លាប់ខ្ញុំពីដើមធ្លាប់ពីក្មេងឈឺដល់អាដើមគួរដើមអីនឹងវាខ្ពស់ខ្ពស់ដាក់ជាពីមបាញ់ណាធ្វើជាពីមបាញ់ហ្មងបាញ់ឲ្យតបដាច់ញើកឯងធ្លាក់មកយកមកធ្វើឆ្នាំអានឹងចឹងបណ្ដែបើបញ្ញើក្អែកដើមស្វាយដើមអីនេះអ្នកក្តៅក្នុងណាអ្នកស្គមរីងរីនេះកាប់វាយកមកផឹកអ្នកលើសជាតិស្គមដែរមកស្គមបណ្ដែអ្នកដែលខ្វះជាតិស្ករគេឲ្យផឹកឯងបណ្ដាអ្នកលើសឈាមអ្នកលើសជាតិស្ករអីហ្នឹងកាប់វាទាំងស្លឹកទាំងមេនឹងងោដាំទឹកផឹកទៅជួយអាជាតិស្ករជាតិអីហ្នឹងណាណាឲ្យវាស្រកអាឡូបាទអាឡូបានប៉ុនខ្ញុំកំឡើងពេក4 5ឆ្នាំអីនៅតែ72 73ហ្នឹងទេអានឹងត្រូវអញ្ចឹងណាឥឡូវ